មិនមានសំដែងក្រ ாய் វល់ត្រឡប់មកជាមួយនឹងភាររិយាវិញឯអដាមហ៊ុនជៀមមកវត្តអណ្ណឡោមហើយប្រាប់ថាដេកនៅវត្តបងប្អូនជីវទីគ្រប់រອບអានប្រពន្ធជាមួយនឹងឯអដាមហ៊ុនជៀមនៅក្នុងពេលថ្មីថ្មីនេះក្រ ாய் ពេលដែលមានការសម្រពសម្រួលពីលោកពូនិងមន្ត្រីតាមបណ្ណពីសមាតតិករហូតមកទុននឹងពេលបច្ចុប្បន្នមកតាមដឹងគឺត្រូវរើគ្នាជាមួយនឹងភាររិយាវិញហើយ ហ <ihaz> ើយឯអីដ right so ាមនឹងវល់ត្រឡប់មកផ្ទះវិញផងដែរប៉ុន្តែអ្វីដែលសំខាន់ស្រាប់តែនៅក្នុងរិទ្ធិយោបថ្ងៃទី5ខែមករាឆ្នាំ2023នេះស្រាប់តែឯអីដាមហ៊ុនជាលោកបែរជាមកសម្រះនៅវត្តអនឡោមទៅវិញនៅក្នុងនោះផងដែរធ្វើឲ្យแฟน fan ជាច្រើននិងមហាជនជាច្រើនមានការងឿងឆ្ងល់យ៉ាងខ្លាំងក៏សួរនាំជាបន្តបន្ទាប់ អាយ៉ាដំលោកមកបួរឬយ៉ាងណារហូតមកទុននឹងពេលបច្ចុប្បន្នគ្រាន់តែឆ្ល ্লাই ថាមកសម្រាកតែប៉ុណ្ណោះតែมันទាន់មានការបញ្ជាក់ណាមួយថាលោកមកវត្តនៅក្នុងគោលបំណងអ្វីហើយនៅក្នុងនោះផងដែរធ្វើឲ្យแฟนៗជាពិសេសអ្នកអコント ्रोल លោកជាច្រើលបានលើកឡើងផ្សេងៗគ្នាថាដូច្នោះកុំឲ្យប្រីមិតរបស់យើងរឿងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀត ពុកម៉ែបងប្អូនជាទីគោរពរាប់អានបាននិយាយអំពីឯអដាមហ៊ុនជាពុកម៉ែបងប្អូនប្រកាសជាបានជ្រាបហើយកាលពីពេលថ្មីៗកន្លងទៅនេះឯអដាមហ៊ុនជាលោកបានបង្ខំរូបថតជាមួយនឹងសត្រីម្នាក់ដែលមិនមែនជាប្រពន្ធដើមបង្កមានការចោទប្រអល់ជាខ្លាំងក្រៅពេលដែលសម្ដេចដេចុត្រូវជាពູ່របស់ឯអដាមបានឃើញហើយក៏ការជាចងល់សួរត្រង់ត្រង់ទៅកាន់ខ្មួយប្រនឹងបង្ខំសារភ្ជាប់មកជាមួយនឹងスクリーンសត ខោរបស់ឯឥដាមហ៊ុនជាកាលពីថ្ងៃទី1ខែមករាដោយសម្ដេចដាជោបានលើកជាសំណួរសួរថាតើល្ងាចនេះឃើញក ਨੇ នៅ Facebook ហ៊ុនជាបង្ហោះរូបថតជាមួយនឹងស្រីម្នាក់ដែលខ្ញុំចូលទៅសួរតើជាប្រពន្ធហ៊ុនជាឬក៏ជាស្រីរបស់ហ៊ុនជាពុំមានចម្លើយណាមួយចាក់លាក់ឆ្លើយមកកាន់ខ្ញុំហើយទាំងហ៊ុនជាក៏មិនបានចេញមកបំភ្លឺដែរតាមបីដឹងច្បាស់ តាមប្រពន្ធស្របច្បាប់ឬក៏ជាស្រីយកប្តីគេឬក៏បង្ខំចាត់ប្រើភ័យផ្លូវការរបស់ខ្ញុំដើម្បីសួរបញ្ជាក់ទៅលើហ៊ុនជាเติបជាច្បាស់បន្ថែមទៅលើនេះទៅទៀតនៅក្នុងកម្មវិធីបាការរឋានសាំងសងស្វាមីឆ្លងតន្លេមេគង្គនិងតជាប់ផ្លូវពីខេត្តករចេះកាលពីថ្ងៃទី2ខែមករាឆ្នាំ2023សម្តេចតេជោកបែនអោយឯអដាមហ៊ុន អាយ៉ដាំណេតសវឿននៅអគ្គិសនងការនគរបាលជាតិហៅលោកហ៊ុនជាទៅធ្វើការសាក់សួរបន្តែមផងដែរយ៉ាងណាជាមួយគ្នានេះផងដែរសំដេចក៏បានលើកឡើងថាតាមច្បាប់បើសិនជាហ៊ុនជានៅតែមិននិយាយឲ្យបានសមស្របសំដេចដេជោអាចនឹងលើកយកច្បាប់អឯកពន្ធភាព យកមកដោះស្រាយជាមួយនឹងហ៊ុនជាដោយមិនមានយបល់គួយអ្វីនោះឡើយសម្តេចនឹងក៏បានលើកឡើងថាហ៊ុនជាខូចដោយសារតែមានប្រពន្ធកូន២녀ហើយបានយកទៅថតជាមួយនឹងសម្តេចនៅនៅក្នុងពិធីមង្គលការមួយនៅកន្លែងនៅពេលកន្លងមកសម្តេចក៏បានលើកឡើងថាការបង្ហោះរូបបែបនេះគឺຖືឲ្យប្រពន្ធកូនតាមនឹងជួយចាក់ឲ្យសម្តេចជាឪពុក មាននឹងកមានការឈឺចាប់ដូចគ្នាដែរទោះបីជាយ៉ាងណានៅក្នុងថ្ងៃទី3ខែមករាឆ្នាំ2023សម្ដេចក៏បានបង្ហោះរូបថតជាច្រើនសម្លឹងហើយបញ្ជាក់ថាល្ងាចនេះប្រើពេល2ម៉ោងដើម្បីហាត់វាយកូនគល់នៅក្នុងតារាងក្បែរផ្ទះចូលឆ្នាំសកលគឺมันបានសម្រាប់ព្រោះថាមានកម្មវិធីការងារផ្សេងៗជាមួយនឹងគ្នានេះផងដែរ កាវីនឹងក៏បានល្អនឹងបានទទួលព័ត៌មានពី netseven ដែលជាអ្នកសម្រភស្រំរួលឲ្យក្មួយប្រុសហ៊ុនជាណាស់ឲ្យត្រឡប់ទៅនៅជាមួយនឹងភរិយានឹងកូនកូនវិញខ្ញុំនឹងគឺកាន់តែសบายចិត្តដោយសារតែឃើញក្មួយក្មួយនឹងចេះសម្រភស្រំរួលគ្នាដោះស្រាយបញ្ហានឹងជាមួយនឹងគ្រួសារបានយ៉ាងល្អយើងងាកមកមើលអាយអាដាមហ៊ុនជាក្រ ாய் ពេលដែលទៅរួមរស់ជាមួយនឹងភរិយាវិញ បានមួយថ្ងៃគឺក្នុងថ្ងៃទី4ខែមករាឆ្នាំ2023នេះបានទៅវត្តអណ្ណារោមជួបជាមួយនឹងសម្ដេចព្រះមហាសង្ឃរាជតេបវង្សហើយប្រាប់យ៉ាងខ្លីថាក្មេងវត្តអណ្ណារោមដាក់បាយនិងដាក់បាយយប់នេះគឺមិនចូលផ្ទះទេដឹកនៅវត្តហាយទៀនបន្តថែមពីលើនេះទៅទៀតនៅក្នុងថ្ងៃទី5ខែមករាឯឥដ៉ាមហ៊ុនជាលោកបានបង្ហោះសារជាមួយនឹងរូបថតជាច្រើនសន្លឹកទិដ្ឋដោយបានបញ្ជាក់ថា ថ្ងៃទី5ខែ1ឆ្នាំ2023ព្រះរាជពិធីចំរើនអាយុវង្សមង្គល92ឆ្នាំជាងចូល90បីព្រះភាសាគឺសម្តេចកិត្តិយសឧត្តមបណ្ឌិតទេពវងនិងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជា ក្រោយមកនៅល្ងាចថ្ងៃដរដ ael ឯកឧត្តមហ៊ុនជាលោកក៏បានបង្ហាញរូបថតមួយសន្លឹកជុំគ្នានៅវត្តហើយប្រាប់ថាព្រោះតែគោរពស្រឡាញ់ខ្ញុំចូចិត្តក្តីស្ងប់ដោយមិនខានអារម្មណ៍អ្នកដទៃព្រោះថាអារម្មណ៍មនុស្សវាតែងតែខុសៗគ្នាបានអ៊ីចឹងក្តីស្រឡាញ់នៅលើអ្វីមួយឧទាហរណ៍ថាដូចជាការគោរពស្រឡាញ់ដល់ព្រះពុទ្ធសាសនានិងវត្ថុស័ក្តិសិទ្ធិដ ᱟ មគឺចេញពីបេះដូងពិតៗ អអ្វីក៏ដូចគ្នាដែរគឺមិនមែនជាការសម្ដែងបាតផឹកតែដេកនៅវត្តគឺក្តីសោកទៀននេះគឺជាការលើកឡើងរបស់ឯកឧត្តមហ៊ុនជាដោយចំណព័រមាននេះមានប្រណងដើម្បីទៅទស្សនាដល់ពលរដ្ឋខ្មែរទាំងអស់បន្តតាមទៀតសូម Subscribe នឹង Like